LG G6 Plus camera plus RAM 6 GB ចាញ់ លក់ ហើយ ឯ តម្លៃ កប់ តាម ប្រភព ពី LG Mobile បាន ឲ្យ ដឹង ថា LG G6 Plus ដែល ជា model ចុង ក្រោយ បាន បង្ហាញ ខ្លួន ហើយ មាន បំពាក់ មក ជាមួយ នៅ សមត្ថភាព ខ្ពស់ និង តម្លៃ កប់ តាម ម្ដង លក្ខណៈ សម្បត្តិ របស់ LG G6 Plus មាន បំពាក់ មក ជាមួយ នឹង អេក្រង់ ទំហំ 5.7 inch កម្រិត Quad HD Plus ប្រើ បច្ចេកវិទ្យា វិទ្យា កញ្ចក់ ការពារ ភាព សឹកឆ្កូត Gorilla Glass 5 កម្រិត 565 PPI ប្រើប្រាស់ CPU ប្រភេទ Snapdragon 821 Quadcom ដើរដោយ ល្បឿន 2.4 GB បំពាក់មក ជាមួយ នឹង RAM 2 ប្រភេទ គឺ ប្រភេទ 6 GB និង 4 GB មាន memory ម៉ាស៊ីន 128 GB ហើយ អាច ថែម memory ខាង ក្រៅ បាន រហូត ដល់ 2 TB ថែម ទៀត ផង ចំណែក កាមេរ៉ា ភ្លោះ ខាង ក្រោយ មាន ទំហំ 13 megapixel មាន បំពាក់ មុខ ងារ ទប់ លំនឹង OIS មុខ ងារ wide angle មាន ភ្លើង LED flash 2 គ្រាប់ ឯ កាមេរ៉ា មុខ ទំហំ 5 megapixel អាច ថត រូប selfie បាន គ្នា ច្រើន ប្រភេទ wide angle lens ដូច គ្នា មាន ថាមពល ថ្ម 3300 mAh ប្រើ បច្ចេកវិទ្យា សាក ថ្ម លឿន quick charge 3.0 USB ប្រភេទ C ដើរដោយ Android 7.0 Nougat អាចឡើង ទៅដល់ 8.0 Android O បាន ទៀត ផង LG G6 Plus មាន មុខ ងារ scan ក្រយ៉ៅ ដៃ បច្ចេកវិទ្យា មិន ជ្រាប ទឹក កម្រិត IP68 អាច សាក ថ្ម ដោយ ឥត ប្រើ ខ្សែ ក៏ បាន ហើយ មាន 3 ពណ៌ សម្រាប់ ឲ្យ យើង ធ្វើ ការ ជ្រើស រើស មាន ពណ៌ ខ្មៅ ពណ៌ ខៀវ និង ពណ៌ មាស ជា ដើម ចំពោះ តម្លៃ LG G6 Plus លក់ នៅ ហ្វីលីពីន $600 ឯ តម្លៃ នៅ ស្រុក ខ្មែរ មិន ទាន់ ដឹង ជា ផ្លូវ ការ នៅ ឡើយ ទេ ហើយ ខ្ញុំ នឹង ជួប អ្នក ទាំង អស់ គ្នា នៅ វីដេអូ ក្រោយ ៗ ទៀត ស្វាគមន៍ អ្នក ទាំង អស់ គ្នា មកកាន់ Mr. Chuan Tech